បងនឹងហើយក្នុងវីដេអូនេះចង់បង្ហាញពីការរៀបរណ្ដាប់តិចតួចសម្រាប់រៀបចំខ្សែលពើរីអាគមបាទថ្ងៃនេះគឺខ្ញុំរៀបខ្សែលពើរីអាគមចំនួន3ខ្សែជូនបងបងដែលបានកំងបាទបងបងកំឃើញតិចអញ្ចឹងប៉ុន្តែច្រើនណាស់បាទហ្នឹងហើយបាទចូល300គ្រាប់400គ្រាប់ជាងបាទហ្នឹងហើយបាទហ្នឹងហើយអញ្ចឹងការរៀបនេះគឺយើងរៀបតាមបែបបទលំនាំបុរាណរបស់ខ្មែរយើងបងបងណាបាទមានផ្លែឈើហើយនឹងមានគ្រឿងរណ្ដាប់ផ្សេងទៀតខ្ញុំអត់ទាន់រៀបទេក្នុងវីដេអូនេះបាទទីទៀតខ្ញុំរៀបអីបាទហ្នឹងហើយហើយយើងមានលុយបាទហ្នឹងហើយហើយនឹងមានទៀនបាទនេះគឺខ្ញុំរៀបតាមលំនាំគ្រូរបស់ខ្ញុំណាបាទហ្នឹងហើយអញ្ចឹងគ្រូម្នាក់គាត់មានការរៀបចំរណ្ដាប់អត់ដូចគ្នាទេបាទការរៀបនេះគឺជាការថ្វាយដង្វាយជាការរំលឹកនឹងគុណដល់គុណគ្រូបាទហើយការរៀបបែបនេះទៀតសោតគឺធ្វើឲ្យការរៀបរបស់ស័ក្តិសិទ្ធិរបស់យើងហ្នឹងគឺកាន់តែមានរិទ្ធិអានុភាពបាទបន្ថែមទៀតបាទហ្នឹងហើយអញ្ចឹងហ្នឹងហើយក្នុងវីដេអូនេះខ្ញុំបង្ហាញប៉ុណ្្នឹងសិនបន្តិចទៀតខ្ញុំនឹងបង្ហាញតែជាមើលបងបងចាំតាមដានវីដេអូនៅពេលដែលខ្ញុំរៀបហើយបាទនេះមិនមែនជាការអួតអាងអីទេវាជាការចែករំលែកតកតងជាមួយនឹងជំនឿរបស់ខ្មែរយើងបាទនេះវាគឺជាវប្បធម៌ប្រពៃណីរបស់ជាតិយើងកាលណាយើងប្រកាន់ខ្ជាប់នៅជំនឿនិងវប្បធម៌ទាំងអស់នេះវាធ្វើឲ្យទំនៀមទម្លាប់យ៉ាងកាន់តែរីកចម្រើនតទៅមុខទៀតបងប្អូនណាហើយអត់បាត់បង់ទេមិនភ័យយើងបាត់បង់ទេបើយើងម្នាក់នាំគ្នាយកនៅវប្បធម៌ដូនតាយើងមកអនុវត្តក្នុងជីវិតប្រចាំថ្ងៃយើងមិនបាច់ភ័យទេបាទហ្នឹងហើយអរគុណច្រើនថ្ងៃទីទៀតខ្ញុំបង្ហាញនៅពេលដែលខ្ញុំរៀបចប់បាទហ្នឹងហើយបាទអញ្ចឹងគឺរឿងសការៈហ្នឹងគឺយើងបានរៀបចំរួចរាល់ហើយបាទហ្នឹងហើយគឺនេះគឺមានជោមបាទប្រភេទជោមបាទហ្នឹងហើយគ្នានេះខ្ញុំរៀបតាមក្បួនបទគ្រូខ្ញុំហើយយើងរៀបចំនៅរបស់យើងដាក់អញ្ចឹងមកដើម្បីឲ្យថ្វាយដង្វាយនេះបានដល់ព្រះអង្គគ្រូគ្រប់ព្រះអង្គដើម្បីឲ្យលោកប្រសិទ្ធិពលីការបន្ថែមទៀតហើយនឹងយើងមានទឹកបាទយើងមានទឹកហើយនឹងខណ្ឌបាទខណ្ឌគឺយើងខាងខ្ញុំគឺរៀបបែបនេះបាទខ្ញុំរៀបបែបនឹងឯងហើយនឹងផ្លែឈើបាទហ្នឹងហើយបាទហើយនេះយើងរតនាគ្រូអីផ្សេងផ្សេងរួចរាល់ហើយបាទហ្នឹងហើយបាទហើយចំណែកទៀនយើងអត់ប្រើទៀនធម្មតាទេគឺយើងប្រើទៀនក្រមួនសុទ្ធបាទប្រើទៀនក្រមួនសុទ្ធណាបាទទៀនក្រមួនសុទ្ធតែម្ដងហ្នឹងហើយក្បួនខាងលោកគ្រូខ្ញុំគឺប្រើទៀនបែបហ្នឹងយើងអត់ប្រើហេបើយើងអត់យើងប្រើទៀនធម្មតាបានតែយើងដែលល្អប្រសើរយើងប្រើទៀនក្រមួនសុទ្ធអញ្ចឹងគឺល្អជាងបាទហ្នឹងហើយហើយសម្រាប់មលូក្នុងការធ្វើជោមនេះគឺប្រើ9 4ទឹះបាទហ្នឹងហើយហើយការរៀបខណ្ឌនេះគឺយើងរៀបខណ្ឌ5បាទនេះខណ្ឌ5ខាងខ្ញុំបាទនិយាយទៅការរៀបគឺអត់ដូចគ្នាទេគ្រូរៀបផ្សេងផ្សេងគ្នាទាំងអស់ហ្នឹងហើយអត់ដូចគ្នាទេបាទហើយការថ្វាយផ្លែឈើគឺយើងរៀបមកបោបោអញ្ចឹងទៅបាទហ្នឹងហើយមានទឹកមានអីអញ្ចឹងទៅណាបាទហ្នឹងហើយបងបងក៏អាចរៀបបានដែរហ្នឹងហើយគាត់ថាទៅតាមក្បួនគ្រូផ្សេងផ្សេងគ្នាណាបាទហើយយើងរៀបចឹងមកកន្លែងយើងរៀបខ្សែគឺយើងរៀបបង្គំនេះបាទហ្នឹងហើយរៀបទៀបជាងហ្នឹងហើយបាទហ្នឹងហើយបងបងកន្លែងខ្ញុំនេះគឺទូចទេអត់ធំទេយើងរៀបថ្វាយយើងណាហើយនិយាយចំទៅម្នាក់គឺមានរបៀបរបបអត់ដូចគ្នាទេផ្សេងផ្សេងគ្នាអញ្ចឹងគឺយើងខ្ញុំរៀបបែបហ្នឹងបាទខ្ញុំរៀបបែបហ្នឹងហើយនិយាយចំទៅយើងរៀបទៅតាមបែបបទជំនឿខ្មែរយើងបុរាណណាបាទហ្នឹងហើយគឺយើងរៀបបែបហ្នឹងបាទហើយទីសនាសនៈរបស់ខ្ញុំនេះដូចជាខ្ញុំនិយាយហ្នឹងគឺទូចទេបាទណាយើងរៀបសុំសេចក្តីសុខសេចក្តីខ្ញុំម្ដងណាព្រោះសម្រាប់យើងយើងអត់មានចេះអីទេអញ្ចឹងយើងរៀបឲ្យតែសុខសប្បាយនៅក្នុងក្រុមគ្រួសារក៏ដូចជាយើងរៀបចំកិច្ចពិធីអីតិចតួចសម្រាប់ទំនៀមទម្លាប់ដូនតាយើងណាបាទបាទបងបងនឹងថ្ងៃក្រោយពីរៀបចំអស់ប្រហែលម៉ោងឥឡូវបាន2ខ្សែបងប្អូនណាបាទបាន2ខ្សែហើយនឹងហើយរៀងចាំងតិចដោយសារពលឺជះពីលើមកដាក់ជាទៅវាលង្កិតមកចំហៀងបងប្អូនណា
បាទនេះរៀបបានមួយខ្សែហើយហើយមួយខ្សែនេះបងប្រុសគាត់កំងក៏ចង់បានសម្រាប់ជាកវលដាក់បតង់បាន3 4ហើយមើលបាន4ណាហ្នឹងហើយបាន4នេះមួយទៀតបាទណាឥឡូវរៀបបានពីរខ្សែហើយនៅសល់មួយខ្សែទៀតមួយខ្សែទៀតបងប្រុសគាត់ស្រឡាញ់បំពង់កថាចំនួន6មានស្មើនឹង3គូអញ្ចឹងខ្ញុំត្រូវរៀបមួយខ្សែទៀតរៀបមួយខ្សែទៀតអញ្ចឹងទាំងអស់3ខ្សែបាទអញ្ចឹងឥឡូវទើបបាន2ខ្សែទៀតបាទហ្នឹងហើយរៀបចូលប្រហែលម៉ោងហ្នឹងហើយអញ្ចឹងការរៀបប្រភេទនេះរៀងយូរបាទហើយវាទៀមទានៅប្រភេទគ្រឿងសក្ការៈផ្សេងៗទៀតយើងមិនមែនជាតែរៀបទេបាទហ្នឹងហើយយើងរៀបដើម្បីជាពិសេសជូនភ្ញៀវណាបាទហើយមួយនេះគាត់ធ្វើតងសុកដូចបងខ្ញុំពាក់អញ្ចឹងអញ្ចឹងចាំមើលខ្ញុំរៀបចប់ខ្ញុំរៀបចំចងមួយសាទៅជាមួយគ្នាហើយអស់មកហើយចាំមើលបងបងតាមតាមដាបតាមដានថានៅពេលដែលចប់អស់តើរូបរាងចេញមកយ៉ាងម៉េចបាទនិយាយទៅរៀបរូបរាងអញ្ចឹងឲ្យគាត់និយាយដាក់កវលនេះដាក់តងសុកហើយនៅមួយខ្សែទៀតបងបងណាបាទនេះខ្ញុំនៅរៀបមួយខ្សែទៀតជូនបងប្រុសហ្នឹងហើយរៀបចំរៀបជូនគាត់សិនបាទអរគុណច្រើនបាទនេះបងបងខ្សែទី3បាទមែនស្រួលហើយបងបងអង្គុយដោតម្ដងមួយក្របម្ដងមួយក្របម្ដងមួយក្របបាទដោតបដើយើងទំពេញគាថាបដើហើយហ្នឹងហើយមែនស្រួលទេបាទចុកចង្កេះណាស់បាទអង្គុយងំតបាន3ខ្សែនេះបាទហើយនៅរៀបចំផ្សេងផ្សេងទៀតអញ្ចឹងការរៀបខ្សែនេះมันជាស្រួលណាស់ណាទេបងបងបាទហ្នឹងហើយងំតបានយកតឲ្យបងបងណាបាទបាទបងបងនេះហើយខ្សែទី3បាទចំមានបំពង់កថាចំនួន3គូស្មើនឹង6គ្រាប់បាទហ្នឹងហើយអញ្ចឹងតិចទៀតខ្ញុំនឹងរៀបចំដាក់តងសុកហើយនឹងកវលបាទហ្នឹងហើយយើងដាក់កវលបែបនេះបាទបាទដាក់ជូនភ្ញៀវបាទតិចទៀតបងចាំមើលខ្ញុំរៀបចំមកហើយខ្ញុំនឹងថតជូនមកបងមកសាទៀតឥឡូវនេះរៀងមេឃភ្លៀងមកបងឥឡូវនេះហើយហ្នឹងហើយវារៀងឮសំឡេងទឹកភ្លៀងបន្តិចបាទហ្នឹងហើយហើយសម្រាប់ក្របដែលវាអត់ពេញលក្ខណៈគឺខ្ញុំមិនដាក់ឲ្យភ្ញៀវទេបាទខ្ញុំរើសចាញ់បាទរើសចាញ់និយាយចំទៅណាបាទហ្នឹងហើយហើយត្រឹមតែម្ដងបងប្អូនអត់មានសល់សោះសូម្បីតែមួយក្របគឺរៀបចំមកត្រឹមតែម្ដងដោយសារតែយើងរើសក្របណាដែលមិនស្អាតចេញណាបាទហ្នឹងហើយអញ្ចឹងយើងរើសតែក្របស្អាតស្អាតជូនភ្ញៀវទេអញ្ចឹងក្រោយដែលខ្ញុំរៀបកងហើយខ្ញុំនឹងសម្អាតរបស់នេះមួយសាទៀតហ្នឹងហើយអញ្ចឹងចាំមើលទាំងអស់គ្នាថារៀបហើយស្អាតប៉ុណ្ណាបងប្អូនណាអរគុណច្រើនហើយខ្ញុំនឹងចេញវីដេអូនិយាយពីខ្សែទាំង3នេះមួយសាទៀតហ្នឹងហើយបាទឥឡូវនេះមិនសូវស្អាតទេដោយសារយើងកំពុងរៀបចំបាទហ្នឹងហើយបាទអរគុណច្រើនបងបងហ្នឹងហើយបាទឥឡូវនេះរៀបរួចមួយខ្សែបងបងណារៀបរួចមួយខ្សែទៀតហើយបាទនេះគឺខ្សែបងប្រុសដែលគាត់ស្រឡាញ់តងសុកចឹងយើងរៀបតងសុកចឹងមកញ៉េបាទស្អាតហើយតងសុកនេះយើងចង5ថ្នាក់តំណាយគុណគ្រូបាទហើយតងសុកនេះផងដែរក៏តំណាយឲ្យគ្រូផងដែរបាទហ្នឹងហើយឬក៏តំណាយឲ្យអ្នកមានគុណឬគឺគុណឪពុកគុណម្ដាយបាទហ្នឹងហើយដូចសារថាដូចខ្ញុំធ្លាប់បកស្រាយអញ្ចឹងតកតងជាមួយនឹងជំនឿទៅលើតងសុករបស់ខ្មែរយើងណាបាទហើយគ្មានអ្វីជាងគុណឪពុកគុណម្ដាយគុណគ្រូគុណពុទ្ធពធប្រសងនេះទេដែលតាមទៅថែរក្សាយើងបាទអញ្ចឹងខ្ញុំរៀបជួតបងប្រុសគាត់ស្រឡាញ់អញ្ចឹងហើយខាងក្នុងនោះគឺមានតពុះយើងអាចតពុះព្រះដូចខ្ញុំដែរអញ្ចេះបានណាហ្នឹងមមបាទមមបាទហ្នឹងហើយអញ្ចឹងដល់សល់ពីខ្សែទៀតបងបងណាហ្នឹងហើយអញ្ចឹងតិចទៀតខ្ញុំនឹងរៀបបើហើយបាទហ្នឹងហើយបាទអញ្ចឹងខ្សែកទាំង3ខ្សែរបស់យើងនេះគឺបានរៀបចំរួចរាល់ហើយបងបងបាទហ្នឹងហើយខ្ញុំដាក់នៅនេះមិនតិចសិនហើយដើម្បីសម្រាប់តម្រង់ខ្នងតិចសិនបងបងណាហ្នឹងហើយហើយណាមួយដាក់ឲ្យ
ព្រះអង្គគ្រូគ្រប់ព្រះអង្គលោកបំពេញបន្ថែមហ្នឹងហើយដើម្បីឲ្យមានរិទ្ធិអនុភាពសម្រាប់បងបងនយោទៅហ្នឹងសូមឲ្យមានលៀបមានជ័យតិចតិចុំសុខដុមរមនីបាទកើតលៀបកើតជ័យទាំងអស់គ្នាបាទហ្នឹងហើយបងបងបាទមានតែប៉ុណ្្នេះឯងបាទការរៀបសាមញ្ញសាមញ្ញរបៀបយើងអ្នកគ្រប់ស្រឡាញ់ណាបាទហ្នឹងហើយហើយតិចទៀតបងបងចាំមើលវីដេអូហ្នឹងហើយវីដេអូខ្ញុំនឹងនិយាយបន្ថែមទៀតដាក់ខ្សែកទាំង3នេះព្រោះខ្សែកនេះខ្ញុំនៅសម្អាតភាសាទៀតណាបាទអរគុណច្រើនបងបងសម្រាប់ការតាមដានវីដេអូរបស់ខ្ញុំបាទហ្នឹងហើយហើយខុសតោះកន្លែងណាសូមជួយបំពេញបន្ថែមដោយសារខ្ញុំខ្វះខាតខ្ញុំមិនសូវជាអ្នកចេះដឹងដែរហើយខ្ញុំរៀបទៅតាមអ្វីដែលខ្ញុំបានរៀនសូត្រមកតិចតួចបាទអញ្ចឹងសង្ឃឹមថារបស់នេះបងបងយកទៅបាទបានសុខបានចម្រើនទៅប៉ុណ្្នឹងឯងដែលខ្ញុំខំធ្វើនេះបាទហ្នឹងហើយអរគុណច្រើនសម្រាប់ការគ្រប់គ្រងបងបងមកលើស្នាដៃសិល្បៈបែបជំនឿដូនតារបស់យើងបាទអរគុណច្រើន។